ជំរាបសួរដល់អតិថិជនចាស់ថ្មីទាំងអស់គ្នាព្រោះតឡប់សារជាថ្មីជាមួយនឹងការនិយាយអំពីសេវាកម្មបង់រំលោះម៉ូតូដែលមិនចាំបាច់មានលុយកក់អត់ចាំបាច់មានអ្នកតានីមិនទៀមទាត្របបញ្ចាំមិនចាំបាច់ដល់កលឯកសារស៊ីបងទុកក៏ជាម៉ូតូជាទៅជីបានដែរមិនថាម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូជាកលលេខបងបងអាចដាក់ពាក្យបង់រំលោះបាច់ទាំងអស់ជាមួយនឹងហាងប្រាក់សម្បត្តិដែលមិនចាំបាច់មានលុយកក់អត់
ងចាក់បងធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាបលីបងជាតាហ៊ាន PM បងបងអាចដាក់ពាក្យបងរមូលបាយទាំងអស់ជាមួយនឹងហាងយើងដែលបងមិនចាំបាច់ចំណាយលុយ100មរៀលមកកម្មសេនចំណាយទៅលើសេវាកម្មបងរមូលក៏បងជក់ម៉ូតូយកទៅជិះបានណាហាយសុស្ដីបងសុស្ដីតើបងឆ្ងល់ពាក់ព័ន្ធជាមួយនឹងសេវាកម្មបងរមូលកន្លែងណាមួយតលាក់ជាខមមិនតលាក់ជាសំណួរបានបងចង់មើលម៉ូតូណាមួយបងអាចតលាក់ជាខមមិនតលាក់ជាសំណួរបានអូននឹងធ្វើការដើរបង្ហាញម៉ូតូជូតបងមើលតែម្ដងម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខបងអាចដាក់ពាក្យបងរមូលបាយទាំងអស់ជាមួយនឹងហាងយើងដល់បងមិនចាំបាច់ចំណាយលុយកក់សោះក៏ជួលម៉ូតូយកទៅជិះបានដែរបងណែបងឧស្សាហ៍ធ្វើការរងចាក់ធ្វើការសំណងជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនបងជាប៉ូលីសបងជាតាហ៊ានពេអឹមរមលួបាយទាំងអស់បងអាចជ្រើសរើសបងក្នុងមួយខែ7មួយខែ8មួយខែ9មួយខែ100តាមសមត្ថភាពរបស់បងចាគេអត់ឲ្យបងបងច្រើនច្រើនទេបងផ្ដាច់ថ្ងៃណាឈប់កិច្ចការថ្ងៃហ្នឹងអ្វីដែលកាន់តែពិសេសបងជួលម៉ូតូតាជីខែ8ខែ10ចាំបងលួយឲ្យគេបងសម្លាញ់ចិត្តបងជួលម៉ូតូតាជីខែ8ខែ10ចាំបងលួយឲ្យគេសុំមើល A15 ចង់មើល S1000 S1000 តម្លៃវា10000តម្លៃជាងអូនកំពុងតែដាក់ការកំងជាមួយនឹង20ម៉ូតូ A15 គេយកទៅព្រឹកមិញបាត់តាហើយហីអើយចាំឥឡូវយើងកំពុងតែដាក់ការកំងទៀតហើយឥឡូវលឹងយើងកំពុងតែធ្វើការរៀបចំជាមួយនឹងប្រភេទម៉ូតូត្រឹមសង020ចំនួន2គ្រឿងក៏ដូចជា Beat 1គ្រឿងសង019 1គ្រឿងក៏ដូចជា Scoopy 021 1គ្រឿងទៀតអូយអតិថិជនច្រើនមែនតើអញ្ចឹងបងប្អូនអ្នកគាត់អត់ទាន់មានម៉ូតូជិះបងប្អូនអ្នកគាត់ចង់បានម៉ូតូយកទៅប្រើប្រាស់បងប្អូនអ្នកគាត់ចង់បានម៉ូតូយកទៅជិះម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខបងប្អូនអាចដាក់ពាក្យបងរមូលច្បាស់ទាំងអស់ជាមួយនឹងហាងយើងបងសម្ដែងចិត្ត CBO600 អនៅខាងណាចូលស្តុកក្តៅក្តៅហុយហុយអូខេជាមួយនឹងប្រភេទម៉ូតូ CBO កម្លាំង600អូអូបងសម្លាញ់ចិត្តចាជាមួយនឹងប្រភេទម៉ូតូ CBO ពណ៌សហៀសម្លាញ់ចិត្តអញ្ចឹងបងប្អូនអ្នកក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ CBO កម្លាំង600អូអូតម្លៃវាត្រឹមតែបើបងចង់ដឹងតម្លៃពិសេសហ៎ម៉ូតូនេះមកទឹកមកណាផលនៅស្រុកខ្មែរហើយម៉ូតូមានស្លាកលេខហើយតម្លៃពិសេសជូនបងអញ្ចឹងបងប្អូនអ្នកក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ CBO កម្លាំង600អូអូមកគ្រឿងនេះចារំលោះកបាញ់ទិញជុលុយសិតកបាញ់ជុកម៉ូតូចាស់វាយដូរម៉ូតូថ្មីក៏បានដែរហៀសម្លាញ់ហៀសម្លាញ់ចិត្តរំលោះក៏បានទិញជលុយសិតក៏បានយកម៉ូតូចាស់វាយដូរម៉ូតូថ្មីក៏បានដែរហៀសម្លាញ់ចិត្តថាបងកាន់ឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តញ្ញាណប័ណ្ណសភើគ្រួសារលិខិតបញ្ជាក់ប្រាក់ខែបងកាន់ឯកសារ2មុខបងរស់ស៊ីអត្តញ្ញាណប័ណ្ណ1សភើគ្រួសារ1យកម៉ូតូចតតិចបានជាមួយនឹងប្រភេទម៉ូតូ CBR កម្លាំង600អូអូបងសម្លាញ់ចិត្តបងអស់គ្នាអូខេអញ្ចឹងបងស្លាញ់ចង់បងកាន់តែឯកសារ3ស្លឹកនេះជួម៉ូតូចតតិចបានឯងអ្វីដែលកាន់តែពិសេសបងជួម៉ូតូនេះចតតិចជីខែ8ខែ10ចាប់បងលុយឯគេតម្លៃពិសេសជូនបងរំលោះមួយខែត្រឹមតែ100ដុល្លារតែប៉ុណ្ណោះបងយក CBR កម្លាំង600អូអូមកគ្រឿងនេះចតតិចបានម៉ូតូតែបតែចូលសុកស្តុកក្តៅក្តៅហុយហុយអត់ទាន់ទឹកដាក់ក្នុងជួហងចាអត់ទាន់ទឹកដាក់ក្នុងជួហើយតម្លៃនេះតម្លៃធូរខ្លាំងចាតម្លៃធូរខ្លាំងមែនតើថាទឹកយ៉ាទៅតម្លៃ6សិនហ្មងបងប្អូនទាំងគ្នាឥឡូវបងណាចង់បានតម្លៃជាខមមិនតម្លៃជាសំណួរមកសួរតម្លៃហោម៉ាច់ហោម៉ាច់មកយ៉ាទៅធូរសាហាវធូរសាហាវហ្មងតម្លៃម៉ូតូជាមួយនឹង CBO កម្លាំង600អូអូនេះអញ្ចឹងបងប្អូនអ្នកគាត់ចង់បានជាមួយ20ម៉ូតូ CBO កម្លាំង600អូអូមកគ្រឿងនេះបងកាន់ឯកសារមករំលោះក៏បានទិញជុលុយសុទ្ធក៏បានជុកម៉ូតូចាស់វាយដូរម៉ូតូថ្មីក៏បានដែរអ្នករស់ស៊ីលក់ដូរអវ៉ាន់តាមអនឡាញលក់ត្រីលក់កន្លែងលក់ខោអាវលក់ស្បែកជើងរត់ Passport រត់ចង្បៃលក់អីលក់ទៅឲ្យតែបងលក់ឲ្យតាមមានការងារច្បាស់លាស់មុខរបរច្បាស់លាស់ជួម៉ូតូចិត្តជីចោះអញ្ចឹងបងប្អូនអ្នកគាត់ចង់មើលម៉ូតូមួយណាទៅតម្លៃជាខមមិនតម្លៃជាសំណួរអូននឹងធ្វើការចាអបបង្ហាញម៉ូតូមួយមួយជូនបងមើលមិនថា SSHonda S ស្អីគេនេះ COS អើយ SSS COS ចាំ
Hong Da C ở Kalang 250 cc ក៏មានដែរបងសមាជិកម៉ូតូនេះតម្លៃត្រឹមតែ $5,000 ដុល្លារជាងបងយក C អស់យកទៅជីបានជាមួយនឹង C បអកំពុង600អអតម្លៃ promotion ពិសេសមិនសមមិនសោយតៃនេះកាត់អីយូជាមួយនឹង VSO កំពុង SC អអីហែកុំមិនមើល CAO ជាមួយនឹងប្រភេទម៉ូតូ CAO កំពុង 250cc ហៀសសមាជិកអញ្ចឹងបងណាអ្នកគាត់ចង់បានបងណាគាត់ចង់បងរមួតបងណាគាត់ចង់ទិញចលួយសិតរੂរាន់កាន់ឯកសារមកស្អាតណាស់ឥឡូវបងណាចង់ដឹងតម្លៃជាមួយនឹងប្រភេទម៉ូតូ CBO កំពុង 600 អូលក់តម្លៃពិសេសជូន BMW ឲ្យមើលឥឡូវ BMW បងចង់មើល AK 100ក៏ចង់មើល S 1000 S 1000តម្លៃវា10000ដុល្លារឡើងមានជូតបងហុងណា XS ហៅម៉ាច់ហុងណា XS 3000ដុល្លារស្ដាង14000ដុល្លារស្ដាងមានជូតបង250 230ទៅអស់នេះជាមួយនឹងប្រភេទម៉ូតូ Kawasaki Ninja កំពុង 300cc ហៀសសមាជិកជាមួយនឹងប្រភេទម៉ូតូ Kawasaki Z 300បងសមាជិកចាអញ្ចឹងបងប្អូនអ្នកគាត់ចង់បានបងប្អូនអ្នកគាត់ចង់បងរមួរបងប្អូនអ្នកគាត់ចង់ទិញចលួយសតអីរុះរាន់កាន់ឯកសារមកហៀសសមាជិកថ្ងៃនេះម្នាក់ឯងហ្មងបងចាថ្ងៃនេះម្នាក់ឯងហ្មងបងសមាជិកអញ្ចឹងបងណាចង់បានជាមួយនឹងប្រភេទម៉ូតូ Kawasaki Z 300រុះរាន់កាន់ឯកសារមកតានីម៉ូតូ Sin Original ឈុតហ្មងជីមិនឡោជីមិនក្លីបជីមិនហាយសូជីមិនតាន់សម័យបាក់ជីហេបងសមាជិកម៉ូតូនេះអញ្ចឹងទៅអែម៉ូតូសនំជុនបងតាម្ដងចាំសលេងខោខៅសាហាវអញ្ចឹងបងម៉ែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ Kawasaki Z 300រុំលួសមកបងចាំរុំលួសក៏បានទិញចូលសិតក៏បានជោគម៉ូតូចាស់វាយដុំម៉ូតូថ្មីក៏បានណែផ្លិចសំម៉ូតូមួយជីលក់វិញបានលុយដុំចាំផ្លិចសំម៉ូតូមួយជីលក់វិញបានលុយដុំអាយុចាប់ពី18ឆ្នាំឡើងទៅបងអាចដាក់ពាក្យបងរមូបានអាយុចាប់ពី18ឆ្នាំឡើងទៅមិនចាំបាច់យកលុយមក3-4000มันจะไปส่งลอยมาป่ามาติงมาโตดุมนเองมาโตชิมันเพื่อมาโตกาวาสกินนั้นเสร็จใบหย่อนี่รวมรวมมาค่าตั้งแต่เก้าสิบดอลลาร์ตายกว่าน้องช่างบังซ้ำมาไงตั้งมาเหมือนปีป้อนก่อซอสมัยกาบังลอยได้บังสมัยชัดบังประดักไงนะชุกเกชุบกัดกางไงนั่งชิมันเพื่อมาโตกาวาสกินเสร็จใบหย่อบังประดักไงนะชุบกัดกางไงนั่งบังสมเมอร์ซีบอปมวยหย่ออ้ออ้ออะไรบังเซียออนมูเซนออเพียตลายไปซะชุดมองซีบอปมวยหย่อเติบแต่โชว์สต็อกสมบัติตัดអត់តាន់បដាចោជួហងហៀមចាអត់តាន់បដាចោជួហងអញ្ចឹងបងណាចង់បានសៀអូនមួយចាសៀអូនមួយដែលសាតាថ្ងៃនេះបុគ្គលិកអត់នៅអញ្ចឹងទៅនៅតែម្នាក់ឯងរៀងប្រវត្តិស្កូពី021បងមួយខែ80ដុល្លារម៉ូតូបងស្អាតស្អាតណាស្រឡាញ់ដល់ហើយដាក់ពាក្យបងរមួរហៀសសម្លាញ់ចិត្តរមលួសក៏បានទិញចលោសិតក៏បានជក់ម៉ូតូចាស់វាយដុំម៉ូតូថ្មីក៏បានដែរហៀសសម្លាញ់ចិត្តជាមួយនឹងការវ៉ាសគីនិន Z 300នេះរមលួសមកខែចាំតែ390ដុល្លារតែប៉ុណ្ណោះបងសុំថ្ងៃតែ12000ក៏សោះសម្រាប់ការបងលុយដែរជាមួយនឹងការវ៉ាសគី Z 300សៀលរហូតតែបងអូហូអីចាសៀលរហូតយើងតែមើលហ្មងណាដល់សានតែនៅក្រោយបងសម្លាញ់ចិត្តនៅក្រោយគេនេះការវ៉ាសគី Z 250នេះកាវ៉ាសគី900ដោយសារតើបុគ្គលិកអត់នៅហីអើយនេះ XR បងណាចង់មើល XR មើលមួយមួយណាមើលមួយមួយមើលមួយមួយមើលមួយមួយបងមើលមួយមួយនេះអឺ OC OC ហៀចាំតិចណា OC តម្លៃ2000ដុល្លារជាងហៀសម្រាប់ចិត OC តម្លៃ2000ដុល្លារជាងមានជូតមងនេះជាមួយនឹងប្រភេទម៉ូតូ CBO កំពុង 600 អូអូចាបងមិនណែគាត់ចង់មកជាមួយនឹងប្រភេទម៉ូតូ CBO កំពុង 600 អូអូបងអាចដាក់ពាក្យបងរមួរបានរំលោះក្បាញ់ទាំងចលោសិតក្បាញ់ជុកម៉ូតូចាស់វាយដុំម៉ូតូថ្មីក្បាញ់ណែម៉ូតូនេះអន្តរជាតិជូតបងមួយឆ្នាំបងសម្រាប់ចិត្តជាមួយនឹងប្រភេទម៉ូតូ Win Accenter មានតែបងសម្រាប់ចិត្តមានតែ MX King ស្លាញ់ណែបងមិនដាក់ឯកសារមកតម្លៃពិសេសបងណែចង់បានបងណាចង់ដឹងពីតម្លៃម៉ូតូនេះហ៎ឥឡូវចង់ដឹងសៀសិនមកតោះចង់ដឹងតម្លៃម៉ូតូនេះសៀសិនមកមួយខែត្រឹមតែ90ដុល្លារជាងហ៎បងយកស៊ីបអកំពុង600អអយកតែជីបានម៉ូតូទៅតែចូលស្តុកថ្មីលក់តម្លៃប្រម៉ូសិនយកតែជីដើរលេងភ្ជុំលក់តម្លៃប្រម៉ូសិនយកតែដើរជីដើរលេងភ្ញុំបងយកម៉ូតូនេះតែជីខែ8ខែ10ចាប់បងលុយអីគេចាបងយកម៉ូតូនេះតែជីខែ8ខែ10ចាប់បងលុយអីគេរំលោះក៏បានទិញចូលលុយសតក៏បានយកម៉ូតូចាស់វាយដុំម៉ូតូថ្មីក៏បានដែរអត្រាការប្រាក់ទៀបការប្រាក់មាន 1.5 1.6 1.7 summer scope 2021 100 scope 2បងសមាជិកកាត់2ឡានមកចាស្កូពី2021កាត់2ឡានមកហៀសសមាជិកអត់ខ្វាយបងមើលបងចាំមកផ្លែសិនបងណាឥឡូវយើងរៀបចំចាញ់ទៅទៀតហើយហាងប៉សម្បត្តិមិនមែនលុំលុំជួយតលុយបងសមាជិកនេះសំបីតបុគ្គលិកក៏ស្អាតដែរម៉ូតូក៏ស្អាតដែរហៀសសមាជិកមកណាអូយបងសមាជិកមុខដូចតៅមិញស៊ឺមុខដូចតៅមិញស៊ឺតៅហ៊ូស្អុយអូយអញ្ចឹងមកម្នាក់គាត់ចង់បានរុះរាន់មកបងខ្ញុំសុំមើល XR អូខេចាំតិចសិនអឺ XR អូខេបងចាំបន្តិចបងចាំបន្តិចណា
giải tâm miên cướp mồi cướp mạng cướp sợi cướp mặt e chun bong tai mà đong nên chung một nó bảo vệ mà tao si bữa ó cầm láng bơm mồi rồi ó ó trong bong này trong má chung một nó si bữa ó cầm láng bơm mồi rồi ó ó rụm luộc các bán tiền chồi sợi các bán chung mà tao trao vay đồ mà tao thay các bán này bong sờ nát chất ta lại viết ta lại bị xe ok bong này trong đang ta lại nhé ta lại bị xe ta lại khoang phèm bòn ta lại bị xe ta lại khoang phèm bòn bong sờ nát chất à lấy tiền ta lại lên lên mà thao ôn luộc ta lại ประมาณเตี้ยจะไหลเล่ๆเหมือนถ้าอ้นลุกจะไหลประมาณปดโทเจนชอนไหมซ่าซ่องดอมบวนปีเขืองบ้องสมานชัดบิดมวยบ้องสมานชัดโอ้โหซ่องโซนมาไพ่เหมือนเจนสกอปปี้โซนมาไพ่มวยเจนจะเตี้ยโอ้ยโบซาชาโจเพชรบอกกับหลักอ้นแนนอมชุดบ้องจังโตไทยมาโตนามวยชุดชุดมาบอกกับหลักอ้นบ้องสมานชัดแชมโอเคชุดมวยมาไพ่มาโตห้องดังไอแอร์กำลังปีอ่อยฮาสับเซเซปดโทสอัดพลังไงแชมมาโตกระดาปนตะแหลกกงตะเหนออดกรอนผอนักสมายเฮียสมานชัดแชมบ้องซ่องเป็กซ่องเป็กตะไหลประมาณซ่องเป็กต้องใบบัวน้อยไอ้ดังบ้องสมานชัดชาโชว์ไพ่เตะตามอย่าเลยแซบในชุมมวยมาเป็นมาโตห้องดาไอแอร์กำลังปีอ่อยฮาสับเซเซมาโตกระดาปนตะแหลกกองเตเนอร์อัดตอนเผื่อหนึ่งสมัยใช่ต้องบ้องปนนางมานะอย่าเตอโอนตะไหลปีแซชุดบ้องซีบอ้อนในสมเหล็กตะไหลสันไอจำไล่เอาปะโคปะแค่สายไล่บ้านมาเคบอยู่เจ้าเพียตะไหลใช่งานนี้ไล่บ้านตะมาร้อยห้าสับอยู่ขาดบ้องขาดใช่งานนี้ไล่อัดชิมาโต้ใช่งานนี้น่ะลุ่นเนอร์ตาไอ้เงี้ยแกจะเจ้าอ้อยนี่ก็ชื่อมาประเภทมาโต้เอะใช่ไอ้เอะบ่บ่ต่อคริโกบ่หลบยมนั่งยมใหญ่คอยเดียวชื่อมวนห้องดาไอ้เอะกำลังปีอ้อยห้าสับเซเซกองเตี้ยกระดาปนตะแหลกกองเตนเอออดตอนเผื่อในสกมาใช่ออซีบ้องจำเพลงบ้างนะออซีบ้องจำเตะบ้างจ้ะคลายสลบน่ะลุ่นชื่อมวนประเภทมาโต้ห้องดาไอ้เอะกำลังปีอ้อยห้าสับเซเซมาโต้กระดาปนตะแหลกกองเตนเอออดตอนเผื่อในสกมาบ้องสมัยจะต่างออกนี่สิริโซนพรำเฮียสมัยจะดำลายเวียบวนปวนดอลลาร์สตางบอกนี่บวนปวนดอลลาร์สตางบองจะห้องดาไอ้แยกกำลังปีอ่อยฮาสับเซเซโยแต่จีบ้านร่มลวกกับบ้านเต็งจะโรยสัตว์กับบ้านยกมาเต่าจ้าไวโดมาเต่าทำไมกับบ้านได้ร่มลวกกับบ้านเต็งจะโรยสัตว์กับบ้านยกมาเต่าจ้าไวโดมาเต่าทำไมกับบ้านได้ชื่อมวลนะห้องดาไอ้แยกกำลังปีอ่อยฮาสับเซเซเฮียสมัยจะต่างออกนี่โอ้โหปีแสคลังมาแตนเฮียสมัยจะในชื่อมวลนะเพื่อนมาโตใช่ออซีบ่มาตักนี่แหละก็ช่างเมื่อห้องชมวนนําเพมาโตเคทีอัมดุกออซีนี่ครั้งนี้ตลายเวีย2,000ดอลลาร์สตางค์บ้องสมานชัดโอ้ยสะเหลมสะอาดโคคือสะอาดบ้องนาจําเมื่อไลออนชีชุดบ้องเมื่อบ้องสมานชัดดาสัตว์ต่างไงนี่มันไอ้อ้ายปะบะปะแช่ปะบะนี่บ้องสมานชัดเอ้ยแช่ปะบะปะแช่ปะบะชี้บ้องสมานชัดมาโตนี่รวมรวมมาแค่80ดอลลาร์ชมวนนําดุกออซีเฮียแช่มาโตนี่บ้องรวมมาแค่ตรําแต่80ดอลลาร์แต่ปะบ้องโจดุกออซีโจตาชีบ้านเฮียสมานชัดเอาไว้ได้กันแต่ปิเซยกมาโตนี่จะแต่ชี้ชี้บ้านมาแค่จะบ้องลอยแช่ยกมาโตนี่จะแต่ชี้ชี้บ้านมาแค่จะบ้องลอยรวมลูกกับบ้านติ้งจะลอยสัตว์กับบ้านจกมาโตจ้าไว้โดมาโตทำไมกับบ้านในกันเอกสารใบมกบ้องทัวก้าอัตยันปันสะเพอกุศลหรือขัดไปแฉะแผลแค่กันเอกสารปีมกบ้องรอซีอัตยันมันมวยสะเพอกุศลมวยซีบอ้อนนั่งทำไมแมนซีบอ้อนนั่งมาตักเมียสละเล็กห้าเฮียสมาชิกตั้งยศชนบ้องอยากเป็นมวยชนะหนุ่มตะไลปิซซ่าตะไลพะโมซันตะไลได้กำหนดรอบ้านตะไลเมตามวยเลยโลกามวยนี่โอ้โหจะตะเลยโลกามวยนี่ช่างบ้องช่างมันซีบอ้อนกำลังประมวยอ้อนนั่งอ้อนช่างชันนักซ้อมแบบไพ่หน้าขังแรงโอ้ไงเนี่ยเละฮะดาวอ้อยมือต่างอ้อใช่หน้าหลุดเละฮะบองสมานชัดนะนิกในโซนมาพายเฮ็บคลิกโซนมาพายไอเมียต่างอ้อฉอนนะบองบองนาสมสกอปปี้โซนมาพายมวยไหมสกอปปี้คลับสกอปปี้ไอเมียต่างอ้อไอแอร์ลอยสดชาโชว์เพลย์หลุดตะไลไปแซมไอแอร์ลอยสดชาโชว์เพลย์หลุดตะไลไปแซมซีบีบัวหน่อยแซ่บบองมาฆ่าทำแต่กายสตลาปีปอนอลาปีปอนอลากระดอกใบปอนอลาสตางบองสมานชัดในโซนมาพายบองมาฆ่าเจ็ดสตลาเฮียสมานชัดนี่ชมวิวเพิ่มมาโตห้องนาสกอปีโอเดซาตามีเพลิงเหี่ยงได้ประหลาดติดกับบอลนะจ้าห้องนาสกอปีสิริโซนมาเพย์มวยซีบอ้อประมวยย่อยอ้อตะไลมานเฮียสมานชัดตะไลปิซายเฮียสมานชัดนะชาโชเพย์ตะไลของแผงปอนจ้าตะไลของแผงปอนตะไลของบวนปอนแผงเตี้ยจ้าใหญ่เต้าบวนปอนจ่อจ้าบวนปอนจ่อใหญ่ตะปนเต้าจ้าบวนปอนจ่อหลุดชุนบองไอแอปี่ย่อยซ้ำตะไลเวียบใบปอนอลาสดังนี่ชมวิวประเพย์มาโตห้องนาสกอปีสิริโซนมาเพย์มวยบอกมาค่าตรำตายปาดสุดตลาดเชียงใต้ปะน้องเมียนขมาเมียนซอมเมียนปากกาชุกเมียนเมียนตักสมบัติเฮียสมัยชัดนะในชมวนมาเพย์มาโตสกอปีคลับสกอปีคลับสิริโซนมาเพย์มวยสกอปีไอสิริโซนมาเพย์มวยสกอปีคลับเมียนแปรมกุชินะเหลือนังบองสมัยชัดนะออซี่มาโตมาตักเฮียสมัยชัดนะออซี่มาโตมาตักตันยาชุดมองอยากเป็นมาชนะมาโตสละเล็กห่อยเอามาแข่งเชียร์สไลเฮียตลาดเบียปีปอนอลาสตังในเคลียงตีแปรมวยอาซองใบกว่าไก่หัดเมียนนะบองซองใบกว่าไก่ฮันแรงเมียนนะเฮียใช่ในชมวนมาเพย์มาโตยามาฮักชูบิกสิริโซนมาเพย์มวยบองนั้นชอบบ้านชมวนมาเพย์มาโตยามาฮักชูบิกสิริโซนมาเพย์มวยตันยาชุดมองระยะเป๊ะปีชนะเป็น
ញជាប្រភេទម៉ូតូដែលក្រុមហ៊ុនធានាជូនបងហើយខ្ញុំធានាជូនបងទៀតបងសមរសិត300តិចអូខេដើរជូនជូនដើរជូនបងមើលឥឡូវហ្នឹងបងសម្រេចចិត្តណាដើរជូនបងមើលឥឡូវហ្នឹងជុំនឹងខ្ជួបវិច021នេះរំលោះតែត្រឹមតែ1ខែ90ដុល្លារជាងឯងចា1ខែ90ដុល្លារតែប៉ុណ្ណោះបងយកខ្ជួបវិច្យុតតែជីបាន1ខែចាប់បងលុយមានការធានាជូនបងរយៈពេល2ឆ្នាំថែមជូនបង6មុខ Smart Key ក៏មានប្រើសោក៏មានអាមសូន20តម្លៃមកចំណុចស្កូពីសេរីសូន20តម្លៃ20ស្ដាងហៀសម្រាប់ចិត្តចាតម្លៃមាន20ស្ដាប់ជាមួយនឹង20ម៉ូតូចាស្កូពីសេរីសូន21ហៀសម្រាប់ចិត្តក៏ដូចជាខ្ជួបវិញសេរីសូន21ក៏តម្លៃវា20ជាងដែរខ្ជួបវិញសេរីសូន21ប្រើ Smart Key ស្កូពីសេរីសូន21ក៏ Smart ស្កូពីសេរីសូន21អត់ Smart Key ប្រើសោបងសមមើល CBO 600អត់តិចអូខេបងចាប់មក Play Station អូនដើរមើលឲ្យបងមើល11ហៀសម្រាប់ចិត្តណានេះជាមួយ20ម៉ូតូ Kawasaki Z 300បងសម្រាប់ចិត្តKawasaki Z 300បងសម្រាប់ចិត្តរំលោះមួយខែជុំតែ90ដុល្លារជាងរំលោះមួយខែ90ដុល្លារជាងមិនសមថ្ងៃ3ដុល្លារក៏សោះសម្រាប់ការបងលុយដែរធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនផលិតហេនពេអឹមបងបាទទាំងអស់រត់តុកទៀវរត់តុកកាហ្វេធ្វើការតាមហាងតាមការ៉ាអូខេបងបាទគ្នាឆាតចូលភេកទេតាមយ៉ាលិស័ព្ទចា៎នេះចំនួនសេវអកឡា6យ៉ាងអអតម្លៃវាចា៎តម្លៃវាតម្លៃពិសេសតម្លៃដែលកម្ររកបានតម្លៃមានតែមួយលើលោកាមួយនេះចង់បងណាចង់បានបងណាមកមុនបានមុនបងណាមកក្រោយអត់ទេបងណាបងណាមកមុនបានមុនបងណាមកក្រោយអត់ទេតម្លៃពិសេសបងសម្រាប់ចិត្តតម្លៃពិសេសអូននិយាយតម្លៃពិសេសជូនបងតម្លៃក្រោម4000ដុល្លារបងណាតម្លៃក្រោម4000ដុល្លារ3000ដុល្លារក្រាស់ក្រឹកបងណា3000ដុល្លារក្រាស់ក្រឹកហៀសម្រាប់ចិត្តអញ្ចឹងបងណាចង់បានឆាជប់ហិចតែតាមលេខទូរស័ព្ទ screenshot ទុកមួយសួរតម្លៃចាចូលចិត្តមើលបងណាអរគុណច្រើនហៀសម្រាប់ចិត្តអរគុណច្រើននេះជាមួយនឹង Winner Series 020ហៀសម្រាប់ចិត្ត Motor ថ្មីកែ Original ចា Motor ថ្មីកែ Original ជាមួយនឹងប្រភេទ Motor Winner Series 020 Motor ថ្មីកែតានា2ឆ្នាំថែម7មុខ Motor ដែលមានកម្លាំងចាប់ពី150 Motor ដែលមានកម្លាំងចាប់ពី150សេឡាងទៅលើ free ធ្វើបានបើកបោជូនមកមកសម្រាប់ចិត្តណាម៉ូតូដែលមានកម្លាំងចាប់ពី150សេសេឡាងទៅលើ free ធ្វើបានបើកបោចង់បងនេះជាមួយនឹង Winner Series 020បងសម្រាប់ចិត្តបងណាចង់បានឆាជោគភេកមកថ្ងៃនេះ A15 ក៏អស់បងសម្រាប់ចិត្ត A15 MTI អស់លេងហើយបងអស់លេងហើយចាស់អស់លេងតែម្ដងហៀ Winner 020តម្លៃវា3000ដុល្លារស្ដាងរំលោះមួយខែ90ដុល្លារ3000ដុល្លារស្ដាងរំលោះមួយខែ90ដុល្លារបងសម្រាប់ចិត្តចង់បានឆាជោគភេកតែតាមយ៉ាងស្បចង់បានឆានចូលភេកទេតាមរយៈលេខទូរស័ព្ទដែលបងអូននៅលើហ្នឹងរំលោះកបាញ់ទិញចូលលុយសុទ្ធកបាញ់ជក់ម៉ូតូចាស់វាយដោម៉ូតូថ្មីកបាញ់ដែរពូវ៉ាន់ក៏រោម៉ូតូថ្មីជាមួយនឹងប្រភេទម៉ូតូ Honda CBR ម៉ូតូថ្មីគេមកមិនរູ້ទេជាមួយនឹងប្រភេទម៉ូតូ CBR កម្លាំង 250cc ចាកម្លាំង 250cc ម៉ូតូកដាស់ពន់តលាក់កុងតែនៅអត់ទាន់ប្រើនៅសក់ខ្មែរដំឡាយត្រឹមតែឆានចូលភេកទេតាមរយៈលេខទូរស័ព្ទឆាតចូលភេកតែតាមយ៉ាលុស័ព្ទក្មេងចាស់ប្រុសស្រីជីបានគ្នាសំបីតែអ្នកលក់ស្រីក៏ជីបានដែរបងសម្បញ្ចិតចាសំបីតែអ្នកលក់ស្រីក៏ជីបានដែរម៉ូតូនេះម៉ូតូកដាប៉ុនតាលាក់កងតលើអត់ទាន់ប្រើនៅសក់ខ្មាក់កាត់គ្រីម៉ូតូដាក់ជុំបងស្ដាយណាស់លុយមិនគ្រប់ហើយឥឡូវអត់ការងារធ្វើទៀតពត់ធោបងសម្បញ្ចិតឆាតចូលភេកតែតាមយ៉ាលុស័ព្ទមានដំណោះស្រាយជូនបងជានិច្ចចាមានដំណោះស្រាយជូនបងជានិច្ចបងណាចង់បានឆាចូលភេកបងណាចង់បានឆាចូលភេកបងណាចង់បងរំលោះឆាចូលភេកតែតាមយ៉ាលុស័ព្ទដាក់ខ្ញុំណុតនៅឡើងហៀសម្រាប់ចិត្តចាឆានចូលភេកតែតាមយ៉ាលុស័ព្ទបកកលកដាស្រស់ស្អាតខ្ចីញញរបស់បងអូនចាំលើទូរស័ព្ទបងបងសម្រាប់ចិត្តតគ្នាអូខេចង់មើលអីទៀតតលាក់ជីខមមិនតលាក់ជីសំណួរតលាក់ជីខមមិនតលាក់ជីសំណួរអូននឹងធ្វើការបង្ហាញជូនបងទាំងអស់ឡាយតដល់នាទីទៀតបងសម្រាប់ចិត្តហត់ខ្លាំងបងចាហត់ខ្លាំងហើយនិយាយម្នាក់ឯងជាមួយភេម៉ូតូចាំមហាអឹមស្រាប់តម្លៃ2500ឡានមានជូតបងបងរំលោះខែ80ដុល្លាររំលោះកបាញ់ទិញចូលសុទ្ធកបាញ់ជក់ម៉ូតូចាស់វាយដោម៉ូតូថ្មីកបាញ់ណែរំលោះកបាញ់ទិញចូលសុទ្ធកបាញ់ជក់ម៉ូតូចាស់វាយដោម៉ូតូថ្មីកបាញ់ណែជាមួយភេម៉ូតូ Honda អីយ៉ាមហាអឹមស្រាប់គឺជាប្រភេទម៉ូតូកដាស់ប៉ុនតលាក់កងទៅនៅអត់ទាន់ប្រើនៅស្មាត CB4 ដែលសេសេនៅខាងនេះមកខែ90ដុល្លារ CB4 ដែលសេសេនៅខាងនេះមកខែ90ដុល្លារបងសម្រាប់ចិត្ត2000ដុល្លារក្រាស់ដល់3000ដុល្លារស្ដាំនៅខាងទី6បងសម្រាប់ចិត្តមានជូតបងអត់ឲ្យស៊ីបអត់យកទៅខាងទី6ដើម្បីធ្វើការឡាយអញ្ចឹងបងណាចង់មើលម៉ូតូអីទៅតលាក់ជីខមមិនតលាក់ជីសំណួរអូនដាក់ជូនបងមើលតែម្ដងហៀសម្រាប់ចិត្តណាបងបងណាគាត់ចង់ដាក់ពាក្យបងរបស់បងណាគាត់ចង់ទិញចលោសិតបងណាគាត់ចង់វាយដោក៏បានដែររំលោះក៏បានទិញចលោសិតក៏បានជក់ម៉ូតូចាស់វាយដោម៉ូតូថ្មីក៏បានដែរចាឆ្លាក់មួយណាជក់មួយនឹងពេញចិត្តមួយណាជក់មួយនឹងម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកោះលេខក៏រំលោះបានទាំងអស់ហៀសម្រាប់ចិត្តចាម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកោះលេខបងបានទាំងអស់អាយដល់ពូកានិយាយ
Okay, អរគុណច្រើនបងសមាជិកសូមបងណាចង់បានអីបងអាចតម្លាក់ជីខមមិនតម្លាក់ជីសំនួរមកអូនឆ្លើយតបទៅបងវិញទាំងអស់តែម្ដងមកសមាជិកណាម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខមានជួយមកទាំងអស់សង020 net 020 net 020 scope 2 ADV ម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខមានជួយបងទាំងអស់ដែលបងកាត់តែឯកសារ2 3ស្លឹកមកម៉ូតូយុទ្ធជីបងសមាជិកអតញ្ញត្តិបានសភើកោសាលិខិតបច្ចេកវិទ្យាហែបងកាន់ឯកសារពីរមុខបងរស់ស៊ីអតញ្ញត្តិបានមួយសភើកោសាមួយចូលម៉ូតូចូលទៅជីបានចាតើក៏មានធំក៏មានម៉ូតូក៏មានថ្មីក៏មានអូតូក៏មានដាក់លេខក៏មានដាក់ឆ្កោះលេខក៏មានណាចង់បានម៉ូតូមួយណាចង់ម៉ូតូមួយណាហៀសមាជិកណាអាយុចាប់ពី18ឆ្នាំឡើងទៅបងអាចដាក់ពាក្យបងរមួរបានហើយអំធីពណ៌សមានណាអំធីពណ៌សអំធី020មានតអពណ៌ប្រផេះពណ៌ខ្មៅពណ៌ខៀវហៀសមាជិកណាពណ៌ប្រផេះពណ៌ខ្មៅពណ៌ខៀវច្រឡំពណ៌ទឹកប្រាក់ហៀហើយនេះគឺជាសកម្មភាពអតិថិជនអូហូច្រើនមែនតើមកសមាជិកថ្ងៃនេះគ្រាន់តែ like មើលសកម្មភាពបានអីហត់ខ្លាំងហៀអើយភ្ញៀវច្រើនមែនតើចាម៉ូតូចេញចូលភ្ញៀវដាក់ឯកសារផងភ្ញៀវអត់ដកម៉ូតូផងគឺច្រើនមែនតើចង់បងណាចង់បានចង់បងរមូអីឆាតចូលភេកតេតាមយកលិខិតសាប់មកចាជ្រើសរើសចូលហាក់ខ្ញុំជាចម្រុះទី1មិនអោយបងខកបំណងខាត់ពេលបើលើសំបីតើមួយវិនាទីដល់បងឈាមជើងចូលមកហាក់ខ្ញុំអញ្ចឹងអរគុណច្រើនមែនតើសម្រាប់បងណាគាត់ជឿមើល like ខ្ញុំសាំង020បងមួយខែ80ដុល្លារទៅនេះ2ឆ្នាំថែម6មុខចាសាំង020ទៅនេះ2ឆ្នាំថែម6មុខហៀសមាជិកអសម័យ SX SX អង្គពងតដាក់ការកំងហៀសមាជិកណា SX 5000ដុល្លារជើងទៅដល់6000ដុល្លារជើងមានជួយមកអញ្ចឹងអរគុណច្រើនមែនតើសម្រាប់បងប្អូនអ្នកគាត់ចូលមើល live ខ្ញុំអរគុណច្រើនមែនតើអ្នកគាត់តែគ្រប់ត្រួតអរគុណច្រើនមែនតើអ្នកតាំងតជឿទុកចិត្តជាមួយនឹងហាងយើងអញ្ចឹងបងប្អូនចង់បានម៉ូតូណាមួយបងឆាតចូលភេកតែតាមយ៉ាលុយសាប់ដល់ខ្ញុំនោះដល់លើនឹងអរគុណជម្រាបលាថ្ងៃស្អែកជួបគ្នាម្ដងទៀតអូននឹងធ្វើការជិះម៉ូតូជូនបងមើលតែម្ដងដល់សារថ្ងៃនេះអតិថិជនច្រើនមែនតើបងសម្លាញ់ចិត្តអូយចាន់ណែនតែម្ដងហៀចាន់ណែនតែម្ដងអញ្ចឹងអរគុណច្រើនជម្រាបលាឆាតចូលភេកតែតាមយ៉ាលុយសាប់បងណា